សួស្តីអ្នកទាំងអស់គ្នាវិលមកកាន់ vlog ភាគទី2ថ្ងៃទី1នៃការជិះទូក Wonder of the Sea នៅពេលផឹកឡើងគឺពួកខ្ញុំត្រូវធ្វើដំណើរមកកាន់កន្លែងគេ check in ឡើងទូកនៅផ្លូវចូលមកនេះមើលអត់ដឹងទេណាពេលចូលមកដល់ក្នុងអត់ដឹងថាធំស្អាតហើយមនុស្សច្រើនរវល់ខ្លាំងមែនតែនដូចថាដើរចូលមកដូចនៅក្នុងពលានយន្តហោះអញ្ចឹងគេមានឈរចាំ check in មានចែកអីវ៉ាន់និយាយទៅគឺថា ពេលយើងឡើងយន្តហោះគេធ្វើម៉េចគឺនៅក្នុងនេះដូចគ្នាហើយពួកខ្ញុំចំណាយពេលប្រហែលជា1ម៉ោងទៅ1ម៉ោងជាងក្នុងការ check in រួចអឹមដោយសារតែឡៃតែរវល់ហឡានទៅចតនៅក្នុង parking lot ហ្នឹងវាច្រើនជាន់ដែរអញ្ចឹងទម្រាំតែបានហើយឥឡូវនេះយើងដើរចូលទៅក្នុងទូទាំងអស់គ្នាហើយផ្លូវនៅក្នុងទូគេគឺដូចដូចគ្នាហ្មងណាឥឡូវយើងចង់ដឹងថាតើខាងក្នុងមានអីគេខ្លះនៅក្នុងទូក Let's go. ដោយសារតែលើដៃខ្ញុំរវល់កាន់ជាប់នៅវ៉ាលីអញ្ចឹងពួកខ្ញុំត្រូវការដើរទៅរកបន្ទប់សិនដើម្បីដាក់អីវ៉ាន់ចុះហើយចាំយើងមក explore មើលថាតើថាមានអីគេខ្លះនៅជាន់នីមួយៗនៅក្នុងទូកយើងនេះតាមពិតទៅផ្លូវដែលទៅបន្ទប់ខ្ញុំហ្នឹងគឺវារៀងឆ្ងាយដែរមកហត់គួរសមដែរហ្នឹងណាអឺតម្រាំទៅរកឃើញបន្ទប់នេះដោយសារពេលហ្នឹងអត់ទាន់ស្គាល់ផ្លូវឥឡូវយើងយកកាតមក scan ចូលទាំងអស់គ្នាថានៅក្នុងបន្ទប់មានរូបរាងមិនដែរយេឥឡូវយើងបានដាក់អីវ៉ាន់ចុះហើយឥឡូវមកមើលបន្ទប់ខ្ញុំគឺខាងឆ្វេងដៃនេះខ្ញុំចេះឆ្ងល់បន្ទប់អីគេតាមពិតកូនបន្ទប់ទឹកសោះដោយសារតែពេលខ្ញុំបើកចូលមកគឺថាទូចមែនប៉ុន្តែខ្ជូតសាហាវខ្ញុំចូលចិត្តបែបលក្ខណៈទូចប៉ុន្តែ comfortable អញ្ចឹងហើយប៉ះចំគ្រឿងឈើដែលពណ៌ហ្នឹងខ្ញុំស្រឡាញ់ទៀតបន្ទប់ដែលខ្ញុំយកនេះគឺអត់មាន bathtub ទេប៉ុន្តែខ្ញុំក៏អត់ច្បាស់ថាបន្ទប់គេផ្សេងមានអត់ដែរទាំងអស់គ្នាអញ្ចឹងឥឡូវយើងមកមើលកន្លែងខែគេងគឺសម្រាប់មនុស្ស2នាក់មានទូទួមានទូដាក់ខោអាវសងខាង ហើយខាងមុខគឺមានសាឡុងមានតុទូមានកញ្ចក់ទុកឲ្យយើងឆ្លោះមើលតែងខ្លួនអីអញ្ចឹងទៅតែសំខាន់ប្តីខ្ញុំគាត់មកហត់ពេកអញ្ចឹងមានតែថេតខ្លួនគេងបន្តិចទៅបន្ទប់ដែលខ្ញុំយកនេះគឺបែបជាលក្ខណៈ balcony អញ្ចឹងមានវេរ៉ង់ដានៅមុខបន្តិចសម្រាប់ឲ្យយើងអង្គុយ relax ឬក៏មើលទឹកសមុទ្រអីអញ្ចឹងណាអ្នកនរគ្នាប៉ុន្តែខ្ញុំអត់តាមពិតទៅអត់មានបានមើលអីទេដោយសារតែខ្ញុំជាមនុស្សខ្លាចទឹកប៉ុន្តែចង់មកស្គាល់ឥឡូវយើងដាក់អីវ៉ាន់ចុះហើយក៏យើងរៀបចំខ្លួនចុះទៅក្រោមដើម្បីមើលគេមើលឯងក៏ដូចជាពេលហ្នឹងឃ្លានតែអញ្ចឹងយើងទៅរយញ៉ាំទាំងអស់គ្នា បន្ទប់ដែលខ្ញុំគេងគឺនៅជាន់ទី8ណាទាំងអស់គ្នាឥឡូវគ្រាន់តែខ្ញុំដើរចេញមកខាងក្រៅជាន់របស់ខ្ញុំបន្តិចគឺមានសួនច្បារធំស្អាតរបស់គេនេះមើលខាងក្រៅទៅគឺយើងមើលឃើញជាន់ផ្សេងផ្សេងទៀតហ៎នៅនេះគឺមានកន្លែងប្លង់ថតរូបស្អាតស្អាតឲ្យខ្ញុំសប្បាយថតមែនតើហើយគេមានតុឲ្យយើងលេងអុកណានេះតែខ្ញុំអត់ចេះទេអញ្ចឹងយើងមានតែដើរទៅមុខទៀតទៅហើយនៅខាងមុខឆ្វេងដៃខ្ញុំនេះគឺគេមានកន្លែងយើងយក drink ញ៉ាំអញ្ចឹងយើងចង់អង្គុយញ៉ាំហ្នឹងក៏បានដែរចង់ប្រាប់អ្នកទាំងអស់គ្នាបន្តិចថានៅពេលដែលយើងមុនឡើងទូងចេះបើសិនជាយើងទិញភេសជ្ជៈជាកញ្ចប់យើងទទួលបានការញ៉ាំការយកភេសជ្ជៈ free ពីកន្លែងច្រើននៅលើទូកគ្រាន់តែថាកន្លែងខ្លះក៏គេតម្រូវឲ្យយើងចំណាយលុយដែរអ្នកទាំងអស់គ្នាហើយខ្ញុំមកនេះជាលក្ខណៈបែបគ្រួសារច្រើនអញ្ចឹងក្នុងមួយគ្រួសារគឺប្រើបានទាំងអស់គ្នាគ្រាន់តែថានៅលើកាតដែលយើង purchase ហ្នឹងគឺមានឈ្មោះតែម្នាក់តែអ្នកទិញហ្នឹងទេប៉ុន្តែបើសមាជិកគ្រួសារផ្សេងផ្សេងគាត់ចង់ទៅកំងទិញភេសជ្ជៈអញ្ចឹងគាត់អាចយកកាតហ្នឹងទៅប្រើបានគ្រាន់តែថានៅក្នុងមួយកាតម្ដងគឺយើងទទួលបាន1ទៅ2 drink មកវិញហើយបើសិនបើយើងចង់កំងទៀតក៏បានដែរគ្រាន់តែថាយើងរងចាំ5ទៅ10នាទីយើងយកកាតហ្នឹងទៅម្ដងទៀតទៅហើយយើងកំងប៉ុន្តែដូចតែខ្ញុំនិយាយអញ្ចឹងណាអ្នកនរគ្នាគឺម្ដងគឺបានតាម1ទៅ2 drink ឯទេហើយឥឡូវនៅគ្នាឃ្លានពេកក៏ចូលហាងភីសាមួយដែលគេល្បីថាឆ្ងាញ់តែមានអីគឺឆ្ងាញ់របស់គេមែនហើយភីសានៅនេះគឺគេមានច្រើនរសជាតិឲ្យយើងរើសហើយយើងញ៉ាំឥឡូវយើងដាក់ម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់មើលសួរដើរទៅមុខទៀត គ្រា គ្រាន់តែពីរអ្នកខ្ញុំញ៉ាំហើយភ្លាមក៏កលែកមើលទៅឃើញថាអូនៅទល់មុខហាងភីសាហ្នឹងគឺមានហាងភេសជ្ជៈឲ្យយើងយកញ៉ាំ free អញ្ចឹងណាឥឡូវយើងមកយកភេសជ្ជៈញ៉ាំជាមួយប៉ាម៉ាក់ក្មេកខ្ញុំម្ដងមើលតែគ្រាន់តែថាប្តីខ្ញុំក៏អត់ចេះហូបទេបើខ្ញុំចេះតិចតួចអញ្ចឹងឥឡូវយើងមកមើលគេក្លុកស្រាយតំណងរបស់គេណាកន្លែងហ្នឹងគឺខ្ញុំចាំគាត់ធ្វើ drink ហើយខ្ញុំក៏ដើរទៅមុខដើម្បីមើលគេរាំដែលជាការអបអរសាទរក្នុងការចេញដំណើរទូកអញ្ចឹងណាអ្នកនរគ្នា ចំណែកកន្លែងនេះគឺនៅជាន់ទី16គឺកន្លែងហែលទឹកសម្រាប់មនុស្សធំក៏មានសម្រាប់ក្មេងៗក៏មានដោយសារតែពួកខ្ញុំអត់ចេះហែលទឹកអញ្ចឹងបានធំទៅដើមមើលគេតិចតួចតិចតួចហើយនៅលើជាន់នេះគឺជាន់ខ្ពស់បង្អស់ណាអ្នកនរគ្នាក៏មានកន្លែងញ៉ាំអីដែរប៉ុន្តែបន្ទាប់ពីដើរហើយពេលល្ងាចបន្តិចក៏ពួកខ្ញុំតែងខ្លួនរៀបចំងូតទឹកអីហើយក៏មកហៅ dinner ញ៉ាំនៅជាន់ទី3មនុស្សច្រើនមែនតើគឺត្រូវតម្រង់ជួរប៉ុន្តែដោយសារតែពួកខ្ញុំមានម៉ោងពេលវេលាកក់ហើយហើយក៏ដើរចូលទៅក្នុងហ្មងទៅគឺថានៅខាងក្នុងរបស់គេបែប fancy fancy កន្លែង dinner នេះតាមពិតទៅគឺគេមានជាន់ទី3ទី4ទី5ជាប់គ្នាប៉ុន្តែថ្ងៃទី1គឺខ្ញុំញ៉ាំនៅជាន់ទី3នេះហើយគ្រួសារខ្ញុំគឺមកជួលតុវែងនេះតែម្ដង ហើយមួយវិញទៀតគឺយើងអាចមើលឃើញទឹកនៅខាងក្រៅនេះពេលកំពុងញ៉ាំអីណា so cool មែនតើ។ ចុះមុន order ស្អីដែរ? We are now at the dining on the deck 3. ម្ហូបថ្ងៃទី1នេះគឺខ្ញុំរើសយកជាលក្ខណៈបែបបង្គាហើយមានអឺសាឡាត់វិញម្ហូបរបស់គេគឺឆ្ងាញ់មែនតើហើយ menu គេគឺចេញខុសៗគ្នាពីមួយថ្ងៃទៅមួយថ្ងៃណាតែកន្លែងនេះចង់បញ្ជាក់បន្តិចថាប្តីខ្ញុំកំពុងតែពលទូកហើយសួយសវ៉ាឆ្វេងស្ដាំរត់ទៅបន្ទប់ហើយអញ្ចឹងពេលហ្នឹងខ្ញុំញ៉ាំបានបន្តិចក៏ខ្ញុំនាំគាត់ទៅបន្ទប់ទៅហើយអូយអឺប្រហែលជាកន្លះម៉ោងនិយាយចិត្ត1ម៉ោងខ្ញុំភ្លេចបាត់ហើយគាត់ចុះមកវិញក៏បាន steak ហ្នឹងប៉ុន្តែគឺថាបានញ៉ាំតែតិចតួចតិចតួចហ្នឹងឯងឥឡូវវីដេអូថ្ងៃទី1សូមស្លាធំនេះសិនចាំយើងជួបគ្នានៅវីដេអូក្រោយថ្ងៃទី2ក៏ដូចជាវគ្គទី2អរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដាន។ Thank you guys for watching. See you in the next video. Bye.